ានផ្លែជា7-8 ឆ្នាំមុនណាស្រួលលក់ជាងដូចជាទីផ្សារយើងអ្នកលក់ឡានវានៅតិចដល់ឥឡូវវាកើនច្រើនអ្នករស់ស៊ីឡានហើយបញ្ហាដែលយើងពិបាកកាលមុនយើងចតនៅសួនសួនជាតំតៃសួនអីហ្នឹងវាស្រួលលក់ជាងដោយសារយើងជុំគ្នាអញ្ចឹងណាអាទេវតោះគ្រប់កន្លែងអញ្ចឹងពិបាកលក់ច្រើនបាក់លក់បាទហើយអ្នកលក់ក៏កើនច្រើនទៀតទៅវាពិបាកអស់ស៊ីអ្នកទិញក៏ដូចរៀងសត់ច្រើនដោយសារកំណើតអ្នករស់ស៊ីឡានហ្នឹងច្រើនពេកច្រើនបាទច្រើនតែជាងមុនមុនច្រើនតាំងអ្នករស់ស៊ីតម្លាក់កុងតឺន័រមកពីអាមេរិកតាំងអ្នករស់ស៊ីដោយថាទិញលក់មកទឹកបន្តិចក្នុងស្រុកអញ្ចឹងណាជាវិធីសាស្ត្រគេរស់ស៊ីប្រគួតប្រជែងគ្នាមានតាំងពីបងរំលោះមានតាំងបងរំលោះឡានមកទឹកឡានថ្មីវាមានយុទ្ធសាស្ត្រអញ្ចឹងណាប៉ុន្តែបើគេរស់ស៊ីគេចាញ់ឡានមកទឹកឡានតម្លាក់ពីអាមេរិកមកទឹកតែអញ្ចឹងណាដល់ឡានថ្មីគេច្រើនអ្នកគេមានទុនធានច្រើនមានតិចដែរស្រុកយើងអ្នកខ្លះនោះគាត់តម្រូវការតាមប្រាក់បន្តគាត់ក៏រោរៀងហោកពេកអញ្ចឹងទៅវាអាចជួបឡាននោះស្ទើរឡាននោះប៉ះច្រើនបាញ់ច្រើនអីចឹងណាបាទបុកពាកបាញ់ច្រើននោះវាអន់អញ្ចឹងទៅបើអ្នកខ្លះគាត់ចេះមើលត្រួតពិនិត្យឡានមុខក្រោយគាត់ចេះមើលបើសិនណាគាត់មិនចេះមើលគាត់រោគេអ្នកបកកែមើលទៅឲ្យគេ50ឬក៏100ទៅយើងត្រួតពិនិត្យដល់គុណភាពឡានទោះបីមិនទឹកក៏យើងអត់ពិបាកមើលដែរបើឡានប្រភេទដូចតែសេរីចាស់សេរីខ្ពស់អីចឹងយើងទើបតែយើងចេះមើលដែរព្រោះសេរីខ្ពស់ខ្លះគាត់បើទៅខេតអីមានកលាប់មានអីចឹងគេយកមកជួសជុលយើងពិបាកមើលដែរទើបតែអ្នកចេះមើលបាទអ្នកចេះមើលអ្នកគ្របរោឡានអ្នកគ្របឡានអីចឹងណាបាទហ្នឹងយើងមើលមិនអាចលាក់ផ្ទៃយើងបានទេទោះបីធ្វើស្អាតយ៉ាងម៉េចក៏នៅយើងដឹងទៅកាត់តកាត់អីតាគាកាត់មកកណាត់អីក៏យើងដឹងណាគេបាទយើងត្រូវឡើងប៉ងឡើងអីឆែកមើលទៀតព្រោះកាលណាដល់លុយច្រើន10000ជាងយើងត្រូវទៅឈួតត្រួតពិនិត្យឲ្យល្អអត់ណាយើងមិនអាចទិញឆៃទាំងយុគទាំងលាធិបានទេនាំចូលពីអាមេរិកមកថាឆែកវាធ្លាប់ប្រើនៅអាមេរិកវាមានបុកប៉ះហើយអត់អញ្ចឹងណាបាទវាមានមួយម៉ាន់ចាស់ហើយវាមានប្រមូលនេះឆែកដល់ពេលយើងលក់អាទូទូធម្មតាទេយើងមើលតាមផ្នែកតតគេថាបាទ line នឹង Lexus ក៏ដែរ Highlander ដែរយើងតែបើសិនតែយើងមានពេលវេលាយើងត្រួតពិនិត្យឲ្យល្អិតល្អន់យើងកុំឆាន់ឆៃមិនអាចលាក់ភ្នែកយើងបានបាទយើងត្រូវតែមើលទៅដល់ហែកមើលក្លុកក្លៀនវាកាត់វាឬកាត់ពាក់កដាលអីយើងមើលទៅដល់ព្រោះមិនអាចធ្វើដូច 100% ស្រុកវាមកអត់ទេត្រូវតែដល់បាទសំខាន់យើងចេះមើលយើងធ្លាប់ប្រើស៊ីឡានណាបាទមិនអាចលាក់យើងបានទេយើងត្រូវតែមើលដល់បើបងប្អូនដែលចង់ប្រើឡានមកទឹកដែលមានគុណភាពចឹងទៅយើងបើចង់ទិញវាបើយើងមិនច្បាស់យើងពឹងពីអ្នកដែលធ្លាប់រស់ស៊ីឡានចឹងណាបាទបងប្អូនចិត្តដិតតែគេត្រង់យើងពឹងគេទៅឲ្យគេមើលទៅកុំឲ្យខុសព្រោះឡានខ្លះបើតែយើងទិញខុសមានកាត់តបើមានកលាប់អីចឹងទៅឡានខ្លះ 15,000 ឯងយើងយកមកលក់វិញបាន 7-8,000 អត់មានណាទិញផងអញ្ចឹងណាអញ្ចឹងព្រោះបងប្អូនចង់ទិញទៅរហ័សគេអ្នកចេះជួយមើលទៅឲ្យគេ50-100ទៅជួយមើលអត់អន់ឲ្យអានឹងបាទទឹកឆ្នាំបាញ់មិនបាញ់អីគេប្រាប់យើងអស់ហើយចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងខ្ញុំទាំងអស់គ្នាណា